បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំបង្ហាញរបៀបអឺយើងអឺឆែកមើល Telegram គេអត់ឲ្យដឹងណាបាទខ្ញុំបង្ហាញបងប្អូន បាទតាក់ទង Telegram បាទកុំឲ្យម្ចាស់គេដឹងថាយើងមើល Telegram បាទឥឡូវខ្ញុំអឺខ្ញុំបើកចូលទៅ Telegram មួយនេះបាទបាទ Telegram មួយនេះបាទអឺវាសនាបាទអញ្ចឹងយើងចូលមិនកុំឲ្យគាត់ដឹងថាយើងមើល Telegram របស់គាត់យើងคลิกនៅលើរូបនេះមកបាទរូបរបស់គាត់មើលផ្ទាល់ហ្មងបាទយើងคลิกទៅคลิกលើរូបរបស់គាត់បាទអឺអឺសំទោសបាទសំទោសបាទអឺយើងคลิกរូបរបស់គាត់នឹងឲ្យជាប់បាទរូបឲ្យជាប់មកបាទ OK ឃើញទេបាទឃើញទេយើងចង់មើលរបស់គាត់ឃើញទេបាទពេលយើងមើលទៅឃើញមើលបានឃើញមើលទៅដល់ពេលយើងយើងថយក្រោយវិញបាទយើងថយក្រោយវិញអឺឃើញនៅដដែលបាទអញ្ចឹងអឺនេះគឺនៅដដែលទេប៉ុន្តែបើយើងមើល file របស់គាត់វិញយើងចុចកន្លែងនេះមកបាទចុចទៅយើងមើល file របស់គាត់ហើយ OK ចុចបាទប៉ុណ្ណឹងបាទនេះក៏របៀបមើលអឺ Telegram គេកុំឲ្យម្ចាស់គេដឹងបាទគេអរគុណច្រើនអរគុណបាទ។